បាទសួស្តីបងប្អូនប្រិយមិត្តអស់គ្នាឥឡូវនេះខ្ញុំមានវីដេអូថ្មីមួយវាចង់បង្ហាញដល់បងប្អូនអស់គ្នាអំពីបាទឈុតក្រៅខេ KS312 បាទនេះឈុតក្រៅខេ KS312 វាជាប្រភេទឈុតប្រភេទធំបាក់ក្រៅខេយើងអាចប្រើជាលក្ខណៈគ្រួសារក៏បានយើងអាចប្រើជាលក្ខណៈអាជីវកម្មក៏បានដែរបាទធំបាក់មួយនេះវាជាប្រភេទ speaker 2way បាទហើយកម្លាំងរបស់វាគឺ350W ទំហំសាប់របស់វាគឺ3តឹកបាទចំពោះការប្រម៉ូសិនចំពោះធុងបាស់ KS312 ហ្នឹងគឺវាមាន system របស់វាដូចទៅទៅបាទនេះខាងនេះគឺមានអំភ្លីបាទអំភ្លី NT450 ហើយនឹង microphone NT5 បូករួមជាមួយនឹង height 1ដែលមានទំហំ 3T ចម្រៀងប្រហែលជា 30,000 baud ហើយនឹងអំភ្លីបាទអំភ្លី NT450 ហើយនឹង microphone NT5 បាទនេះmicrophone ហ្នឹងគឺជាប្រភេទ microphone ដែលស្ទប់សំឡេងល្អអត់ងាយកង់ទេបាទ microphone ហ្នឹងគឺអត់ងាយកង់តែម្ដងហើយរាងរបស់វាស្អាតមែនទែនហើយលក្ខណៈពិសេសនៃ microphone ហ្នឹងបើសិនជាបងប្អូននៅពេលដែលយើងប្រើទៅយើងជួនកាលយើងផ្លិចបិទទុកចោលតែ1នាទីទៅ2នាទីវាបិទអូតូបិទតែម្ដងបាទអញ្ចឹងគឺវាជួយសំចៃនឹងភ្លើងមកថ្ម microphone ផងដែរហើយចំពោះ microphone ហ្នឹងបាទនេះគឺជាដុំរបស់វាហើយអំភ្លីបាទអំភ្លីហ្នឹងវាមានលក្ខណៈមួយគឺជាប្រភេទអំភ្លីជាប់ជាមួយនឹង echo បាទនៅក្នុងហ្នឹងគឺមាន echo ស្រាច់តែម្ដងបាទវាដើរតួនាទី2គឺជា echo ផងជាអំភ្លីផងអញ្ចឹងគឺនៅពេលដែលយើងប្រើប្រាស់យើងអត់ពិបាកសាំញ៉ាំសេរីអីញ៉ៃញ៉ៃទេឬក៏អត់ទៅការមាន echo វាលើបន្ថែមទៀតដែរបាទព្រោះអីអំភ្លីហ្នឹងវាធ្វើមកជាប់ជាមួយនឹង echo ស្រាច់ហើយ echo ហ្នឹងយើងអាចសេរីបានដោយដៃយើងប្រើដៃសេរីបាទយើងសេរីសំឡេងធ្ងន់សំឡេងស្រាលសំឡេងeffect ឡើងចុះអីបានទាំងអស់ហើយ master volume របស់វាមាន3ធំៗបាទវាមាន music volume microphone volume ហើយនឹង echo volume អញ្ចឹងនៅពេលដែលបងប្អូនសេរីហើយអស់ហើយគឺយើងអត់ពិបាកទៅសេរីអីញ៉ៃញ៉ៃទៀតទេបាទគឺយើងប្រើតែ volume 3ហ្នឹងទៅរួចជាការស្រេចហើយចំពោះធំបាំមួយនេះបាទមួយឈុតហ្នឹងគឺ KS312 តម្លៃរបស់វា$1,750 $1,750បាទបញ្ជាក់ដល់បងប្អូនម្ដងទៀតគឺមានអំភ្លី1 NT450 ហើយនឹង microphone NT95 មួយឈុតហើយនឹង touch screen ហើយនឹងបាក់មកគូបាទហើយអានេះវាមានលក្ខណៈពិសេសដោយសារតែខាងក្រោយរបស់វាហ្នឹងគឺយើងមានកង់តាក់បាទយើងអាចកាច់មក flag ក៏បានមកប៊ូក៏បានប៊ូហ្នឹងគឺនៅពេលដែលយើងកាច់មកកន្លែងប៊ូហ្នឹងគឺវាជួយឲ្យសម្បាស់ហ្នឹងលឺបុកបាក់កាន់តែខ្លាំងកាន់តែព្រោះកាន់តែរងំបាទអញ្ចឹងគឺល្អមែនទែនធំបាក់ខ្ញុំស្អីអត់មានទេបាទនិយាយទៅមានតែ KS312 ហ្នឹងទេដែលមានមុខងារមួយនេះហើយវាជាប្រភេទធំបាក់ 2way បាទហើយសាប់របស់វាគឺ3ទឹកកម្លាំងរបស់វាមួយគ្រាប់350W បាទអរគុណចាស់បងប្អូនអរគុណសម្រាប់ការតាមដានវីដេអូប្រម៉ូសិនមួយនេះហើយចំពោះលេខទូរស័ព្ទបងប្អូនអាចទាក់ទងបានតាមលេខទូរស័ព្ទ07035103
ហើយនឹងលេខផ្សាយទៅ093 88 26 66បាទហើយចំពោះទីតាំងគឺស្ថិតនៅតាមបណ្ដោយផ្លូវម៉ៅសេតុងទៅមុខផ្សារឃ្លាំងរំសេវបាទទីនេះគឺជា JBL Showroom សាខាធំគឺបងប្អូនអាចមកសាកសម្លេងមកតែសម្លេងឯងបានគឺមានច្រើនមែនទែនបាទមានទាំងឈុតការ៉ាអូខេឈុតបែនឈុតអកដងឬមួយក៏ប្រភេទកាសប្រភេទ speaker តិចតួចជាច្រើនទៀតអត់ជា Eon One ប្រភេទ Sound Bar អីហ្នឹងគឺមានច្រើនបាទគឺស្វាគមន៍ជានិច្ចសម្រាប់បងប្អូនបាទចង់សាកសម្លេងអីមកស្ដាប់អីគឺបាទស្វាគមន៍ជានិច្ចបាទអរគុណចាំបងប្អូនអរគ្នាI've been feeling like